បញ្ហាមុខមុនគ្រប់ប្រភេទបង្កប់សាច់មុនអរម៉ូនមុនខ្ទោះមុនដំបូកមុនរមាស់មុនអាឡែស៊ីលាបអីក៏មិនងាយជាអាចអញ្ជើញមកធ្វើ service ជាមួយនឹងសេវាកម្ម ចាបងប្អូនទាំងអស់គ្នានេះគឺជាការព្យាបាលជាមួយនឹងបញ្ហាមុខមុនគ្រប់ប្រភេទមិនថាតែមុនកប់សាច់មុនអរម៉ូនមុនខ្ទោះមុនដំបូកមុនរមាស់មុនអាឡែស៊ីយ៉ាងណាក៏អាចជាសះបានលឿននិងរហ័សជាមួយនឹងម៉ាស៊ីន Clarity 2ដែល brand របស់ Lutronic មកពីប្រទេសសហរដ្ឋអាមេរិកផងដែរចាហើយសម្រាប់ការព្យាបាលនេះអ្នកទាំងអស់គ្នាមិនមានការឈឺចាប់មិនធ្វើឲ្យលាកស្បែកមិនធ្វើឲ្យក្តៅឬក៏ក្រហាយនោះទេផ្ទុយទៅវិញលទ្ធផលនៃការទទួលបានក្រោយពីបាញ់បានរយៈពេល3ថ្ងៃទៅមួយអាទិត្យណាគឺចាប់ផ្ដើមឃើញ result តែម្ដងឃើញថាមុនចាប់ផ្ដើមក្រៀមចាប់ផ្ដើមរៀបហើយសះបានលឿនមែនតែនចាអញ្ចឹងសម្រាប់បងប្អូនអរគ្នាបើមានបញ្ហាមុខមុនគ្រប់ប្រភេទលាបអីក៏មិនងាយជាអាចអញ្ជើញមកធ្វើ service ជាមួយនឹងសេវាកម្មClarity 2X នេះបានចាធានាគុណភាពល្អ the best ខ្លាំងមែនតែន។